បងប្អូនអ្នកគ្នាកំពុងតែធ្វើការសិក្សានៅការបង្កើតធ្វើនៅខ្មែរបបាគឺជាប្រភេទមុខផល online ដែលកំពុងដំណើរការហើយនឹងអ្វីនៅជុំវិញពិភពលោកនៅក្នុងវគ្គនេះគឺយើងឈានចូលមកដល់វគ្គទី159នៅក្នុង Hero ហើយគេថា Hero នេះគឺជាវគ្គមួយដែលអាចថាបដាច់ព្រាត់ហើយចុងក្រោយឲ្យពិបាកជាងគេបើនិយាយចំបាទបើថាចប់ Hero នេះឧទាហរណ៍ថាចប់ Hero យើងអាចនិយាយអំពី interface តិចតទៅមុខទៀតគឺជាប់តតែអត់មានទៀតទេប៉ុន្តែ Hero នេះគឺវាជាវគ្គមួយដែលវាជាផ្នែកមួយនៅក្នុង data ដែលពិបាកជាងគេបើនិយាយចំកាលពីវគ្គចាំ153យើងបាននិយាយអំពី click to move ប៉ុន្តែ click to move គឺឃើញថានៅតែមិនទាន់ដោះស្រាយនឹងបញ្ហាចេញបាទអញ្ចឹងឥឡូវយើងធ្វើការចូលមកកាន់ចំណុចដែល check នេះបន្តិចនៅចំកន្លែងនេះអូខេបាទកន្លែងនេះគឺយើងបាននិយាយថាបើសិនជា check នៅ reach distance destination បាទហើយ is stop through កន្លែងនេះគឺយើងនិយាយថាមុនយើងគឺថាកន្លែងនេះវា run ជាតារាងអញ្ចឹងណាបាទអញ្ចឹងដើម្បីយើងជៀសវាងនៅក្នុងការ run រហូតយើងនិយាយថា if បើសិនជា NavMeshObstacle បាទ .is stop for បើ is stop for អញ្ចឹងគឺ NavMeshObstacle បាទ which is going to be is stop through បាទនៅឡើយហើយនៅកន្លែងនេះគឺដូចគ្នាបើសិនជា NavMeshObstacle if បើសិន NavMeshObstacle is stop through NavMeshObstacle is stop for បាទអញ្ចឹងជាមូលហេតុដែលយើងធ្វើអញ្ចឹងគឺដោយសារតែនៅកន្លែងនេះតាំងពីមាននៅខាងក្រៅ update ចេះយើងអត់មានបើនៅម៉ៅក៏ជួយតែនៅក្នុងការ click ទេអានេះគឺ check copy របស់យើងនៅក្នុង update អញ្ចឹងការ check copy របស់យើងគឺយើងមិនច្បាស់ថាបានម្ដងទេគឺ enable មួយទៀតគឺអ្វីយើងត្រូវធ្វើគឺយើងត្រូវធ្វើការ enable នៅ obstacle បាទអញ្ចឹងយើងនិយាយថា she's going to be why forget ថា enable obstacle បាទឲ្យនៅរូបយើងគឺតែនៅក្នុងនេះ header foot បាទ she's no ហើយយើងមើលទីតាទៅអត់ enable scroll check តិចperfect ហើយនៅកន្លែងនេះគឺយើងគឺចូលមកគឺមានន័យថាយើង enable agent បាទ enable agent មកវិញនៅក្នុង enable agent នេះយើងសង្កេតឃើញថាយើងបើចូលមកលើវានិយាយថាលេងនៅ idle ចឹងកន្លែងនេះយើងគួរតែមានមួយទៀតបាទឥឡូវនេះយើងគួរតែមានមួយទៀត copy នៅនេះហើយ paste មកចាស់ដោយអត់មាន option ទេអត់មាន header អត់មានអីទេ animation អត់មានដែរអូខេអញ្ចឹងយើងនិយាយថាដំបូង block with red async NavMeshObstacle enable fork ចាំបន្តិច NavMeshObstacle enable true finally quick lock which really អញ្ចឹងយើង enable agent យើងប្រើមួយនេះបាទអូខេអញ្ចឹងអូខេ enable agent បាទមកចេះဆိုရင်យើងតែម្ដងមិនដល់តាមម្ដងអូខេអញ្ចឹង enable agent នៅពេលដែលយើង click move នៅពេលដែលយើងនៅពេលដែល target នឹង reach គឺ which is is stop through play animation string which is idle enable obstacle which is normal យ៉ាងណាមិញនៅក្នុង enable obstacle គឺគេអត់មានអ្វីទេគឺគ្រាន់តែនិយាយអំពី basic ទៅ enable ប៉ុណ្ណឹងឥឡូវនេះគឺខ្ញុំនឹងធ្វើការ save បន្តិច
ตลอดการดีวิ่งยังมันធ្វើការតេស្តបើនៅបញ្ហាមុនបន្តិចដែលខ្ញុំធ្វើការបិទវីដេអូទាំងអស់ទុកតាមមួយទេអ្វីដែលខ្ញុំត្រូវធ្វើគឺវាទាមទារខ្ញុំត្រូវធ្វើការ click លើ map បន្តិចសិនបាទ click លើ map ឲ្យចូលមកកាន់ character របស់យើង position ទៅគ្លីក click លើបាទហើយក៏ឃើញថាកន្លែងនេះវាពិតជា enable នៅបាទវា enable ហើយក៏វា stop ទៅវិញអញ្ចឹងកន្លែងនេះយើងនិយាយថាបើសិនជាបើដល់នេះយ៉ាងណាវិញក៏យើងនៅតែមានដែរអានេះវាថាចា enable agent NavMeshObstacle will stop for and for or either we check រហូតយើងជឿតែចឹងអញ្ចឹងកន្លែងនេះបើសិនជា NavMeshObstacle dot enable is equal to control right បើសិនជា NavMeshObstacle enable is equal to control គឺ for stop បាទប៉ុណ្ណេះអូខេអញ្ចឹងម្ដងទៀតពេលខ្លះហ្នឹងខ្ញុំធ្វើហ្នឹងគឺវាចេះតែថាលិចឲ្យឆេចបាទអញ្ចឹងយើងមើលម្ដងទៀតណាអស់ពេលគេបើខ្ញុំធ្វើការ select លើឲ្យមកទៅដល់សំខាន់គឺតើវាពិតជាបាន enable obstacle អត់ឡើយយើងមើលទៅដល់ position ដែលវាមកហ្នឹងគេទៅដល់គេថាឈប់ប៉ុន្តែគេថាអត់បាន enable នៅ obstacle ទេយើងមើលលើណាwindow ជា enable obstacle ប៉ុន្តែគ្រូនេះគេយើងអត់បាននេះវាអូខេអញ្ចឹងអ្វីយើងត្រូវធ្វើគឺយើងមានកិច្ចការទៅធ្វើដូច select អស់ចាចូលមកកាន់ NavMeshObstacle change debug ទៅកាន់ capture collider ហើយយកពីខាងនេះបាទចាហើយឥឡូវនេះខ្ញុំនឹងធ្វើការតែងម្ដងទៀតណាបាទព្រោះតែធ្វើយ៉ាងម៉េចឲ្យច្បាស់ថានៅពេលដែល move ទៅដល់ position ហ្នឹងគឺត្រូវតែ enable obstacle បាទឥឡូវ obstacle នេះគឺយើងត្រូវបិទទៀតយើងត្រូវទាំងអស់បិទ obstacle បន្តិចបាទលុះត្រូវដល់មកដល់ទៅបើកតែចាប់ពីវគ្គនេះទៅបបាក់ទៅហើយជួយធ្វើការ select បាទ move ទៅដល់បាទ move ទៅដល់ឲ្យឈប់ហើយគេថាមាន obstacle ទៅច្បាស់ 100% ណា obstacle នេះគឺធំណាស់បាទដូច្នេះហើយខ្ញុំនឹងធ្វើការ select ទាំងអស់ហើយគេថាអញ្ចឹង radius 0.5អានេះគឺត្រូវធ្វើការ set ទៅឲ្យมันស្មើជាមួយនឹង radius របស់ agent របស់យើងគេថា radius របស់គឺវាជា 0.8 ដូច្នេះហើយខ្ញុំនឹងធ្វើការ set វាជា 0.3 បាទតាមប៉ុណ្ណេះឲ្យចូលមកកាន់ obstacle rate នៅក្នុង NavMeshObstacle នេះបាទនៅក្នុង rate ខ្ញុំ set ពីទៅកាន់ 0.3 គ្នាអញ្ចឹងគឺថានៅក្នុង NavMeshObstacle avoid radius 0.3ហើយនៅក្នុង NavMeshObstacle which is radius 0.3 គ្នាអញ្ចឹងទាំង agent 0.3ទាំង obstacle 0.3ណាធ្វើយ៉ាងម៉េចឲ្យដូចគ្នាចឹងបាទដើម្បីឲ្យ move ឥឡូវនេះយើងនឹងធ្វើការតេស្តស្ដាច់ប្រត់សំខាន់ថា 100% នៅពេលដែល move ទៅដល់គឺត្រូវមាន obstacle នៅពេលដែលខ្ញុំ click មកទៀតគឺត្រូវអត់មាន obstacle ឡើងវិញចាអូខេមួយទៀតខ្ញុំវាត្រូវចេះនៅក្នុងកន្លែងនេះគឺវាត្រូវទៀតប៉ុន្តែយើងត្រូវ check
version in NavMeshObstacle ปัจจุบัน enable if version in NavMeshObstacle dot enable is equal to true but คือยังเหยียด version in NavMeshAgent version in NavMeshObstacle is enable is equal to true enable agent NavMeshAgent is stop which is going to be false but อันนี้ยังเชื่อថាវាយើងប្រើនៅ enable agent មួយដែលបដិជាមួយយើងតែសិនជាមួយយើងមកបងទៀតពីព្រោះឥឡូវខ្ញុំវាកម្មខ្ញុំខិតទៅជាតែ enable ចឹងវាអូខេចឹងម្ដងទៀតណាខ្ញុំคลิกលើខ្ញុំមកដល់ point ដែលទៅ enable គេថា obstacle enable ខ្ញុំคลิกមកម្ដងទៀត but obstacle ទៅវិញហើយក៏ឃើញថា set destination is can only be called activation នឹងគឺដោយសារតែមកពីបញ្ហាគឺនឹងថាអូខេយើងទៀតប៉ុន្តែយើងគួរតែឲ្យវាលិចមួយសិនអញ្ចឹងមានន័យថាយើងនឹងខាត់កូននេះយកមកដាក់នៅកន្លែងដែលឲ្យវា click មួយសិននេះអញ្ចឹងមានន័យថាវាត្រូវ look at ទៅកាន់ហ្នឹងគឺខ្ញុំមិនសំខាន់ទេអានេះអូខេអញ្ចឹងវាត្រូវនៅក្នុងនេះអូខេបើសិនជា NavMeshObstacle enable ពិតជាឈ្មោះប៉ុន្មានតែឡើយយើងត្រូវការនៅ header which is going to be null play animation string which is going to be run header okay ជាមួយខ្ញុំអាចយកទៅមកអូខេអញ្ចឹង header គឺយើងនិយាយអំពីការ set នៅ array point set destination look at នេះគឺនៅពេលដែលកាន់ក្រោមបើ enable ហើយក៏ NavMeshAgent is stop បាទគឺនៅកន្លែងនេះបន្ទាប់ពី enable ពី stop បោះទៅវិញ play animation គឺមានមួយហើយនៅកន្លែងនេះដូច្នេះហើយយើងអត់ធ្វើការទេបាទអញ្ចឹងគេថាដោះស្រាយកើតនៅកន្លែងនេះបាទគេថាដោះស្រាយ bam ដោះស្រាយកើតអញ្ចឹងដំបូងគឺយើងអនុញ្ញាតឲ្យ click សិន click បាននៅ position រួចគឺយើងចាប់ផ្ដើម enable នៅ agent ដែលយើងត្រូវវា run set header which is my base position how it goes NavMeshAgent enable is stop which is ball NavMeshAgent set agent ទៅកាន់ rekha point transform to add rekha which is point សើម្ដងទៀតបាទត្រឡប់ពីការ Unity វិញអានេះយើងនិយាយតែបើសិនជា NavMeshObstacle enable ហេតុប៉ុន្តែក៏នៅតែមានអារម្មណ៍ថារៀងអត់ត្រូវបាទវាបញ្ហាវាថងតែចុះបើសិនជាយើងចិត្តតែ click រហូតបើអញ្ចឹងវាត្រូវ which is return like នេះតែបើសិនយើងចិត្តតែ click រហូត ifបាទបើសិនជាយើងចិត្តតែ click រហូតគឺវាបើសិនយើងចិត្តតែ click រហូតគឺវាចំណុចនេះ which is my base position look at វាទៅមកចាអញ្ចឹងកន្លែងនេះគឺយើងដោះស្រាយចេញទី1គឺបើសិនជាយើង click នៅពេលដែល obstacle enable គឺយើងនិយាយបើយើង call ថានេះហើយក៏ return បាទប៉ុន្តែ
bởi vì cả đây buổi đào nam mà sẽ chân này bỏ for và on này tới những click on đó là những gì on be my position này chân inside một tí lọc can như một điểm nó tiếp anh vừa cả tên là còn chúng ta lại set destination can be called và để kiểu chẳng đỡ bắt đầu tiến hết on này và click một lấy một đo hỏi cho người ta bên obstacle và click nó tiếp khi đã buộc tới ở bằng nhà hỏi có tự đo mình obstacle không tới và khi đã bằng nhà đó sẽ chỉnh và ok lần này quay intro với những người cảm ba role hero mà nó chạy được anh em người cảm đào là từ position mũi đây những cái click những chẳng từng ở cùng move cái position với những vừa lấy người ta về những cái chất để làm move từ đó muốn là đừng bị obstacle cứ để đừng thôi như vậy chẳng mà cứ người ta biến qua nhà vậy nhé vậy thì đặt position cứ mình ai move cả ở đây ní cứ ham thằng animation bật tiền chẳng ơi nhưng mình vừa mua là hát cứ để xa tới nước tam thon là đã nước về đại dương về thảo với số Việt Nam mà obstacle enable true cái dương lên animation rồi vận tải với số Việt Nam mà obstacle 4 bị chập cho một căn vận tải nó bị ông mình lên animation chẳng rồi những cái gì một time tiếp vì là animation string is going to be one và phần này chân ca để dương lên animation là mình lơ based on enable agent ca để dương lên animation cần run được còn based on ca để call a function là cho tầm xéo là nếu cái dương mình thuộc ca tay đầu tiên và một nơi người ta work animation mình chắn và work tới là bây giờ mình thuộc ca đầu tiên bởi những ca vô click ok click tới là một màu bên animation tới rồi mình obstacle rồi đi dùng mình thuộc ca speed mua xe sẽ click mua xe cái là mua tới để mình bạch hai để nhé bạn perfect but để nằm tại là những thứ cả ba của họ mà chứ ba của họ một vĩnh thì đó anh thứ cả bắt đầu ba từ lơ position môi để nhận được muốn click lại cái muốn áo để từ đó muốn mình obstacle để từ đó khỏi cái là bốc cái chế ở cao tới là này cái tầm mục để dùng mình obstacle nên và thời gian bắt tầm bày ao cái chế trâu là bạn để cắn cái là tầm o và nè này muốn đó muốn thì mình nè nó vui ai từ tôi bằng obstacle ok anh chẳng là dương đọc xe bằng obstacle bằng hero và nó không việc thôi cứ dương vậy ông bị ok hero AI mình thì